ជំរាបសួរបងប្អូនអរគ្នានឹងថ្ងៃនេះយើងធ្វើការទំដាក់បង្កាយយកត្រីហូបដល់អ្នកគ្នាដោយសារតែឡើយយើងដល់ខែសម្បូរត្រីដែលយើងចាប់ដើមធ្វើបង្កាយទំដាក់តាមស្រ័យដើម្បីយកត្រីហូបគឺថាយើងបានត្រីចាន់ក្រែដែរសួរត្រីដែរសុបមកអរគ្នាដែរនេះគឺដែរស្រ័យមិនមែនទៅយកមកពិសាយើងមកដាក់ដើម្បីសម្ដែងនេះទេដាក់បានពិតមកដល់គ្នាខែនេះត្រីរបស់យើងក៏ចាប់ដើមរៀងមានសាច់រៀងធំដែរមុំហូបដែរហ្នឹងអានេះដល់គ្នាចឹងក៏ដឹងថាបានប្រមាណដល់គ្នាចាំមើលជុំវីដេអូទាំងអស់គ្នាបាទតាមណានទីមុនខ្ញុំនេះអូខេ let's go នេះបាទអានេះរៀងធំอ่ะទៀតបាទនេះបាទបកាយខ្ញុំបាន3បាទត្រីជាប់មួយទៀតហ្នឹងបាទត្រីដៃមួយទៀតបាទហើយណាបាទនេះគឺបកាយទឹកម៉ាក់ខ្ញុំទេដល់វាបាទមកជាប់មួយឯងមួយទៀតបាទបាទបាន2បាទបាទលទ្ធផលយើងមកផ្ទះវិញបានប៉ុណ្ណឹងហើយបាទ